រៀបសួរបងប្អូនថ្ងៃនេះអឺទំរៀបចំហើយកាប់សាច់ឲ្យដៃវាដៃស៊ីនមិនដាក់នោះទេនោះនោះនោះអានេះយកដៃពួកតូតាដាក់តែដៃមិនសំខាន់ទេប្រអប់លេខក៏ប្រអប់លេខអាយដែរមិនរាប់លេខស៊ីនទេសរិចាស់តែគ្រឿងក្នុងធានាឲ្យស្អាតតនាការល្អរៀបចំរួចហើយប្រអប់លេខរើមកឆ្ងាញ់ដេកឲ្យរៀបមកស្អាត ប្រភេទនេះជាប្រអប់លេខលេខ2មិនមែនជាប្រអប់លេខស៊ីនរបស់ឆាមទេខ្ញុំរៀបចំអានេះម៉ាស៊ីន Hinota 140អូសុំទោស155លេខមានហ្នឹងនេះម៉ាស៊ីននេះជាប្រភេទម៉ាស៊ីនកាត់មួយគេមកតម្លៃយ៉ាងខ្ពស់ដែរតែម៉ាស៊ីនអត់ទាន់រើទេម៉ាស៊ីននៅស្អាតកូនកាត់តែអត់ទាន់ប៉ះសោមួយឆេះមួយឆេះ155 ពងអីនៅតនាការល្អរៀបចំរួចហើយស្រឿរួចហើយកង់ដាក់កង់កាប់ដោយសារទៅប្រើបូមឡុងកញ្ចាប់ប្រើកញ្ចាប់ស៊ីនតែបញ្ចូលឡងអស់អស់ដោយសារផ្លូវវាអាសឹកហ្នឹងយើងដាក់មកគៀកចូលក្នុងអញ្ចឹងទៅស្អាតម៉ាស៊ីនអត់ទាន់មានប៉ះសោទេស្អាតទាំងអស់បងបលីមានបលីស្មៃខាងទៀតចង់រត់លបឿនប៉ុន្តែយ៉ាត់ដាច់កង់ ទំរៀបចំហើយថ្ងៃមិញងាកមិនមិញមិញហ្នឹងទេរៀបចំមួយថ្ងៃក៏ទៅទាំងរើប៉ុងរៀបចំមើលកន្លែងណាស្ទើស្ទើយើងត្រូវដូចដៃនេះអីអត់ទាន់បានខាត់បាញ់ថ្នាំទេជិះតែដាក់ដាក់ឲ្យគាត់បានបោប៊ំលងសិនចំពោះកង់នេះអីខ្ញុំប្រើតាំងពីឆ្នាំទៅតែខ្ញុំលក់កយន់អស់ទៅខ្ញុំទុកដោះកង់ទុកចោលទុកដោះទុកសិនព្រោះអីដោយសារតម្លៃកង់យ៉ាងថ្លៃដែរអញ្ចឹងគេចរចាតម្លៃច្រើនយើងដាក់កង់ស៊ីនណាហើយត្រូវតម្លាក់ត្រូវថ្លៃទៅយើងដាក់កង់ថ្មីទៅ ភេទប៉ុងនេះបើត្រូវថ្លៃលោកបើត្រូវថ្លៃក៏លក់ដែរមិនដែលបញ្ជាក់ថាប៉ុងជាប៉ុងប្រភេទប៉ុងលេខ2នេះណាមួយគ្រឿងទៀតគេយកមកធ្វើធ្វើទាំងលម៉ធ្វើទាំងហឹបលម៉រៀបចំលម៉ជួយចូលធ្វើហឹបនៅផ្សារកន្លែងដាច់ដាច់ក្លឹកតិចតិចចំណែកឯគោយន្តនេះវិញសរេកចាប់ថ្លឹងកង់ឲ្យត្រង់តោស្កឲ្យគេនឹងសរេអង្គយ៉ាបន្តិច ហើយនឹងដូរបដាងផ្លិតទឹកនិងអំពូលធ្វើអំពូលជាគៀងមុខនេះឲ្យភ្លឺមកវិញតែធ្វើរួចរាល់ហើយនៅសល់តែកញ្ចាប់ទេនៅសល់តែកញ្ចាប់អញ្ចឹងមួយថ្ងៃរវល់ពេញអញ្ចឹងសេរីកញ្ចាប់កុំឲ្យវារត់កង់បោឲ្យគេនិយាយរួមទៅវាកញ្ចាប់ម្ចាស់ក៏ដូរប្រឡងឆ្លាស់ដល់វិញអញ្ចឹងទៅវារត់រត់អត់ជាប់ទេពីច្រើនគឺធូមួយហើយរត់ទៅធូមួយហើយ ចឹងតោះតែយើងរត់ដាក់ប្រឡងថ្មីទាំង4គ្រាប់4 4មករត់ជាប់មកវិញហ្នឹងហើយនេះវីដេអូមានតែប៉ុណ្ណេះហើយសម្រាប់អ្នកត្រូវការប្រភេទម៉ាស៊ីនមកទឹកតាក់តងមកបានតែក្បាលម៉ាស៊ីននេះលក់តែប្រប៉ុងនេះមិនដឹងលក់ធ្វើអីទេព្រោះអីប៉ុងមិនមែនប៉ុងស៊ីនអញ្ចឹងគីឡូអ្នកប្រើគាត់អត់ខ្លាចខូចលឿនអីចឹងប៉ុន្តែនេះបើធ្វើយើងប្រើតិចតួចមិនអីទេប៉ុងស៊ីនធានាឲ្យហូបសុំទោសអឺធានាឲ្យគ្រឿងក្នុង តាក់ស៊ីនៅស្អាតតាក់ស៊ីតាក់ស៊ីរបស់ឆាមចតុលនេះខ្ញុំយកចតុលប៉ុង X ដាក់ចតុលស៊ីនវាអឺដោះបាត់ហើយដាក់ចតុល X ប៉ុង X ប៉ុងធំហ្នឹងហើយមើលតែសម្រាប់ម៉ាស៊ីននេះនៅស្អាតខ្ញុំអត់ទាន់បានបិទតែមទេតែមចាំមើលថាស្អែកតនេះបិទបិទតែមមកវិញហ្នឹងហើយមានអីមែនអឺវីដេអូមានតែប៉ុណ្ណាអរគុណច្រើនសូមគោរពលា។